hai con để miên nẹ miên môi chấm nuôn để miên phật lệ đôi sập ngay này cứ bật tê dương mình ruôn nâu ban sọc đông rung mình nhé chấm mũi tê lúc ra tài ca ruôn nâu ní sẵn cung dư miên dứt thì thua sẵn cung đau chai rùm lê nâu vật thọ thiết tham mà chết nâu sẵn bắt rộp rồi bỏ rốt ai ban phía phòl bà hạ kia tớp sẵn cung dư ai rùa riêng ai sọc đông rung mình nhé nâng rí chấm rán tư ả nạ cốt hai khi nhóm có xong mà phiêu niên đây thà bánh hà ní dương đa xa rai rùi lúc ra tại dương riêng chóm ca bạch nào giang ná ai miên dứt thịt thó sở rấy nâng trăm trâu hai chia viên ca lụi bẩn lòng sở lực chân áo chia viên ca túc ở ca ai cả nạ bạc ca nằm nai lụi bẩn lòng tam tèm phơ chất đôi ca bạch chân áo không sở cắt cả lòng hơn đi hai dương trâu tài rụp rụm kia thôi giang ná ai sửng công dương miên ca plap đô rì rà thay bì mà tớp miền ca pháp đô sẵn cung, nâng miền ca áp hiệp hoạt sẵn cung, bàn rung rương tư ảnh à cốt, hai nâng miền tạc cóp đói, lạc thị và chế tập tái, chế cổ rúp, sức giải phiếp, rộp bò mần nữ, cổ rúp sạch trái, chế bị xác cổ rúp cọ mà, đại dương bàn khơi, quạt dung sẵn sàng bánh mình đi. Bà sông ô cốt đó là ai đòm hồ ván bát, đại bàn châu rùm nâng nông cam thị rộp bò dương đi cứ chìa, xa chứ mời ngọn tiên đi cứ chìa kết dụ rộp bò tư xâm lệnh của mình cắn. Hai đạo dương ở phê bà lìa hết, nhưng bà sông ô cốt nâng chụp điểm liền. ខ្ញុំសូមគោរពលាបងប្អូនប្រជាពលរដ្ឋនិងអរគុណដល់វិទ្យុខ្មែរអាមេរិកាំងនាពេលនេះដែលឲ្យខ្ញុំបានមកសភាសូមអរគុណបាទ bà đó luôn rồi premier làm đáp tờ này xong mà chưa nhỏ dương tu tu xem lên mà mình căng xong xong ra mình tách sẵn hơi dương đừng vui một chút ở luôn luôn say say rồi say chứ thay mà đòn tiền bạn xong thay ông nói con chia này cặp cả đó tôi đã xem lại chuyện tình đã bán cầm trô mình tam đàn tổ sân ác cảm vị trí về nhóm chia riêng rộp ngay chẳng chạp đi mong trầm phí xam sắc ngay tí đòn mong trầm bồn dục chia bị xếch tù lụt tù xâm lên khám ai mà đích càng hào khlây thà vô cả xôn phần nhóm nọ khôn dàng chết châu đòn ọc lúc lúc xảy để bàn chui ọc thông vô cả rụp vị xây tăng vị đám ra hốt mọc đòn bèl ni chia bị xếch riêng cơ xôn ọc khôn đòn lúc cụ rụp bệt mình Dr. Sambat Kao DMD prom tiếng Dr. Sambat Kao Dental Office chia bệnh tật mọc bọc tù rửa dưỡng có xung ổn con đoàn Mê TV Louis Haskell prom tiếng Karya Lai Law Office of Louis Haskell bệnh tật mọc tiết dưỡng có xung ổn con đoàn Karya Lai KK Insurance Agency hồi khi nằm bèo này đấy, dưỡng có xôm ổ con đó là lục Lu Pen, bồm tiền Lu Pen USA Trading Inc. Quất có bàn công trô bọc tù rửa tù dưỡng cho dưỡng bài hỏi. បាទបកាទៅអស់សូមអរគុណបាទបាទបន្តតទៅនេះខ្ញុំបាទសូមជូនព័ត៌មានអន្តរជាតិព័ត៌មានជាតិនិងដំណឹងពីសហគមន៍បាទដល់ខ្ញុំបាទវ៉ែនវឌ្ឍនានិងលោកថៅលោកថងស្ទីវិនហើយបាទបន្តតទៅទៀតយើងនឹងមាននីតិកំណាប់ជាមួយអ្នកគ្រូផាន់ណាបាទ hay lâm đạp tối nay khi mà xong chơi ở lục lục sợi premier tour tour sân kịch chốn tam đàn nơi bờ miền bờ dương khi nhóm đào lục Steven đang chạm đào đội tỏ tơ bạc sông mỏ cồn và khi mà thằng Steven xong group mang cai group lục lục sợi premier nên không trai này bờ miền tây mới đào đào sang chân pi xong chịu xong lên sao rồi mới cứ
ាក់ទិនទៅនឹងការសង្គមស៊ីវិលបានស្នើអនុសារដល់រដ្ឋាភិបាលលុបបំបាត់ការធ្វើទរណកម្មនៅប្រទេសកម្ពុជាបាទក្រុមអង្គការក្រៅរដ្ឋាភិបាលមកពីច្រើនស្ថាប័នលើកអនុសារជំរុញឲ្យរដ្ឋាភិបាលកម្ពុជាឲ្យលុបបំបាត់សកម្មភាពធ្វើទរណកម្មសួរគំរាមយកចម្លើយទៅលើប្រជាពលរដ្ឋដែលត្រូវគេជាប់ទោសហើយពីសមត្ថកិច្ចទៅលើជនសង្ស័យជាដើមបាទដើម្បីឆ្លើយតបទៅនឹងអនុសារប្រឆាំងនឹងទរណកម្មដែលប្រទេសកម្ពុជាបានផ្ដល់សច្ចាប័នកន្លងមកមន្ត្រីសង្គមស៊ីវិលធំធំចំនួន7ស្ថាប័នបានឲ្យដឹងនៅក្នុងទិវាអន្តរជាតិគាំទ្រជនរងគ្រោះនៃអំពើទរណកម្មរបស់អង្គការសហប្រជាជាតិដែលរៀបចំនៅថ្ងៃទី26ខែមិថុនាឆ្នាំ2012ក្រោមប្រធានបទការស្ថាទីតិសម្បទាបាទពិធីនេះអ្នករៀបចំបានអញ្ជើញជនរងគ្រោះដែលធ្លាប់ទទួលទរណកម្មដើម្បីចែករំលែកពីផលប៉ះពាល់នៃអំពើទរណកម្មក្នុងជីវិតរបស់ពួកគេដែលគេបានជួបប្រទះកន្លងមកបាទព័ត៌មានទី1សូមចប់តែប៉ុណ្ណេះបាទបាទកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហមដែលដឹកនាំដោយបក្សកុម្មុយនីស្តកម្ពុជាគ្រប់គ្រងប្រទេសកម្ពុជាពីឆ្នាំ1975ដល់ឆ្នាំ1979បានធ្វើឲ្យពលរដ្ឋកម្ពុជាជិត2លាននាក់ស្លាប់បាត់បង់ជីវិតដោយសារការសម្លាប់ការអត់អាហារការបង្ខំឲ្យធ្វើការបាក់កម្លាំងនិងគ្មានថ្នាំព្យាបាលដើម្បីប្រាប់និងអប់រំដល់មនុស្សចំនួនក្រោយឲ្យដឹងនៅព្រឹត្តិការណ៍ដែលបានកើតឡើងនៅក្នុងយុគដ៏ខ្មៅងងឹតនោះសមាគមខ្មែរមួយនៅសហរដ្ឋអាមេរិកកំពុងខិតខំប្រមូលឯកសារទាំងឡាយដែលតាក់ទងនឹងរបបខ្មែរក្រហមចងក្រងទុកជាឯកសារប្រវត្តិសាស្ត្ររហូតមកដល់ពេលនេះគឺមានរយៈពេលជាង30ឆ្នាំហើយចាប់តាំងពីរបបខ្មែរក្រហមដួលរលំបើទោះបីមានមនុស្សជាច្រើននៅក្នុងពិភពលោកបានដឹងឮពីសោកនាដកម្មដែលកើតឡើងក្នុងរបបខ្មែរក្រហមក៏ដោយក៏នៅមានមនុស្សច្រើនណាស់ទៀតរួមទាំងកូនខ្មែរផងជាពិសេសអ្នកដែលកើតក្រោយរបបខ្មែរក្រហមនៅពុំបានដឹងរឿងរ៉ាវស៊ីជម្រៅឬស្ដាប់ឮពីអតីតជនរងគ្រោះអំពីអ្វីដែលកើតឡើងក្នុងរបបវាលពិឃាតនោះទេដើម្បីជាជំនួយក្នុងទិសដៅអប់រំនិងស្រាវជ្រាវអំពីប្រវត្តិខ្មែរក្រហមសមាគមខ្មែរនៅទីក្រុង Long Beach California រួមគ្នាជាមួយពលរដ្ឋខ្មែរនៅក្នុងទីក្រុង Lowell កំពុងផ្ដួចផ្ដើមគំនិតចងក្រងឯកសារដោយបង្កើតជាបណ្ណសារពិសេសមួយតាមប្រព័ន្ធអេឡិចត្រូនិកដែលដាក់ចំណងជើងថា Khmer Genocide Library ការបង្កើតបណ្ណសារពិសេសនេះគឺដើម្បីរក្សារឿងរ៉ាវពិតស្ដីពីបទពិសោធន៍ជីវិតជូរចត់និងការរងទារុណកម្មរបស់បុគ្គលម្នាក់ដែលបានរួចរស់ជីវិតពីរបបខ្មែរក្រហមសមាជិកគណៈកម្មការរៀបចំគម្រោងលោកមាសសាមពលរដ្ឋខ្មែរអាមេរិករស់នៅទីក្រុងឡូវែលមានប្រសាសន៍ថាគម្រោងបង្កើតបណ្ណសារពិសេសនេះជាប្រភពមួយដ៏សំខាន់ដែលមិនដែលមានពីមុនមកចំណែកសមាជិកជាន់ខ្ពស់ម្នាក់ទៀតនៃគណៈកម្មការស្ថាបនាបណ្ណសារនេះគឺលោកវ៉ាន់ទូចមានប្រសាសន៍ដែរថាស្របពេលដែលសាលាក្តីខ្មែរក្រហមកំពុងដំណើរការនីតិវិធីកាត់សេចក្តីអតីតមេដឹកនាំខ្មែរក្រហមនៅកម្ពុជាមានសាក្សីផុសតាងនិងឯកសារជាច្រើនក្នុងដំណើរការក្តីនេះគណៈកម្មការនឹងយកមកចងក្រងជាឯកសារបញ្ចូលជាទិន្នន័យរក្សាទុកក្នុងប្រព័ន្ធអេឡិចត្រូនិកបណ្ណសារអាកាយនេះដែរតាមការឲ្យដឹងពីសមាជិកជាន់ខ្ពស់ម្នាក់ទៀតគឺលោកខឿនសំខាន់គឺគណៈកម្មការចង់ឲ្យជនរងគ្រោះទាំងអស់បង្ហាញដល់ពិភពលោកឲ្យដឹងតាមរយៈបានសារនេះអំពីប្រវត្តិរបស់ខ្លួនដោយបញ្ចូលឯកសារជាការសរសេរជាសម្លេងមានកាសែតវីដេអូជារូបថតនិងបទសម្ភាសជនរងគ្រោះផងដែរលោកខឿនសំខាន់បានបន្ថែមទៀតថាដើម្បីឲ្យមានដំណើរការសម្រាប់បានសារប្រព្រឹត្តនេះទៅបានដោយជោគជ័យគណៈកម្មការគ្រងនឹងរកថវិកាពីប្រភពផ្សេងៗជាច្រើនដូចជាបណ្ណាល័យជាតិអន្តរជាតិពីរដ្ឋាភិបាលអាមេរិកពីអង្គការក្រៅរដ្ឋាភិបាលនិងពីប្រភពឯកជនផ្សេងៗទៀត
នាយរដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យចាប់លោកមុំសុនណ្ដូលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃអង្គារនេះបានចេញបទបញ្ជាដោយផ្ទាល់មាត់ឲ្យចាប់លោកមុំសុនណ្ដូដែលជានាយកវិទ្យុសម្បុកឃុំនិងជាប្រធានសមាគមខ្មែរប្រជាធិបតេយ្យដោយចោទថាលោកមុំសុនណ្ដូមានបំណងបង្កើតរដ្ឋក្នុងរដ្ឋដើម្បីប្រឆាំងនឹងរដ្ឋាភិបាលមានប្រសាសន៍នៅក្នុងពិធីជួបជាមួយយុវជនស្ម័គ្រចិត្តចូលរួមវោហវែងដីធ្លីប្រមាណជាង 1,000 នាក់នៅក្នុងទីក្រុងភ្នំពេញលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបាននិយាយដោយមិនបញ្ចេញឈ្មោះក៏ប៉ុន្តែលោកបានបង្ហើបឲ្យដឹងថាអ្នកដែលត្រូវចាប់នោះគឺជាប្រធានសមាគមអ្នកប្រជាធិបតេយ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដ៏មានឥទ្ធិពលបានមានប្រសាសន៍ថាមេខ្លោងដែលបានដឹងខ្លួនមិនហ៊ានចូលស្រុកចាំកាត់ទោសកំបាំងមុខរួចសុំធ្វើផាត់ឆាបាត់ជាក្រោយកាលពីពាក់កណ្ដាលខែឧសភារដ្ឋាភិបាលបានចុះបង្ក្រាបដោយអំពើហិង្សាមួយទៅលើប្រជាពលរដ្ឋនៅភូមិប្រមាឃុំកំពង់ដំរីស្រុកឆ្លងខេត្តក្រចេះហើយនៅក្នុងនោះយុទ្ធនាការនោះសមត្ថកិច្ចបានបាញ់កុមារីម្នាក់ឈ្មោះហេងចន្ទាអាយុ14ឆ្នាំឲ្យស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុនោះរដ្ឋាភិបាលបានចោទប្រកាន់ថាប្រជាពលរដ្ឋដែលដឹកនាំដោយលោកប៊ុនរដ្ឋាដែលជាសមាជិកសមាគមនៃអ្នកប្រជាធិបតេយ្យរបស់លោកមុំសុនណ្ដូថាមានបំណងបង្កើតតំបន់អភិគមខុសច្បាប់ក្នុងគោលបំណងដើម្បីប្រឆាំងនឹងរដ្ឋាភិបាលមានមនុស្សយ៉ាងតិចណាស់ប្រមាណជាង7នាក់ត្រូវបានរដ្ឋាភិបាលចាប់ខ្លួនជាបន្តបន្ទាប់ក្រោយពីយុទ្ធនាការការបង្ក្រាបរបស់រដ្ឋាភិបាលកន្លងមកនិងមានមួយចំនួនទៀតកំពុងរត់គេចខ្លួននៅឡើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវដល់អ្នកដែលបានកំពុងរត់គេចខ្លួនឲ្យចូលមកសារភាពហើយរដ្ឋាភិបាលនឹងលើកលែងទោសអ្នកទាំងអស់នោះលោកមុំសុនណ្ដូដែលជានាយកវិទ្យុស្ថានីយ៍វិទ្យុសម្បុកឃុំនិងជាប្រធានសមាគមអ្នកប្រជាធិបតេយ្យបាននិយាយថាសមាគមរបស់លោកគ្មានបំណងបង្កើតប្រឆាំងនឹងរដ្ឋាភិបាលទេលោកបានមានប្រសាសន៍ថាលោកមិនមែនភ័យខ្លួនក្នុងការចាប់ខ្លួនពីរដ្ឋាភិបាលឡើយដោយសារតែលោកមិនបានប្រព្រឹត្តអ្វីខុសទាល់តែសោះលោកបានមានប្រសាសន៍ថានៅដើមខែកក្កដាខាងមុខនេះលោកនឹងវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញដើម្បីប្រឈមមុខនឹងផ្លូវច្បាប់លោកមុំសុនណ្ដូបាននិយាយដូចនេះថាបើសិនជាគាត់យកបញ្ហានឹងមកដាក់រឿងនឹងមិនមែនជារឿងនយោបាយទេគឺជារឿងផ្ដាច់ការតែម្ដងឲ្យតែអ្នកណាហ៊ានធ្វើអ្វីមិនស្ដាប់តាមបង្គាប់បញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកមិនសប្បាយចិត្តលោកអាចចាប់អ្នកណាដាក់គុកក៏បានដែរប៉ុន្តែចំពោះរឿងខ្ញុំនឹងចូលស្រុកវិញឥតមានការព្រួយបារម្ភអ្វីឡើយនេះជាពាក្យសម្ដីរបស់លោកមុំសុនណ្ដូលោកមុំសុនណ្ដូដែលជានាយកវិទ្យុសម្បុកឃុំធ្លាប់ជាប់ពន្ធនាគារចំនួន2លើកកន្លងមកហើយកាលពីអំឡុងឆ្នាំ2003និងឆ្នាំ2005លោកត្រូវបានរដ្ឋាភិបាលចោទប្រកាន់ថាជាអ្នកញុះញង់ឲ្យមានការធ្វើបាតកម្មដល់រំជើរំជួលមួយដោយដុតទូតថៃកណ្ដាលទីក្រុងភ្នំពេញកាលពីឆ្នាំ2003និងបទសម្ភាសជាមួយលោកសៀងពេងសែប្រធានគណៈកម្មាធិការព្រំដែនខ្មែរដែលមានមូលដ្ឋាននៅប្រទេសបារាំងពាក់ព័ន្ធទៅនឹងពលរណភាពទឹកដីរវាងប្រទេសកម្ពុជានិងប្រទេសវៀតណាមបាទវត្តអារាមមិនមែនជាកន្លែងសម្រាប់តែប្រារព្ធពិធីតាមបែបព្រះពុទ្ធសាសនានិងជាទីកន្លែងសម្រាប់ព្រះសង្ឃគង់នៅនោះទេជាងនេះទៅទៀតវត្តអារាមជាកន្លែងសម្រាប់បង្ហាញនៅអត្តសញ្ញាណនិងវប្បធម៌ខ្មែរសាលារៀននៅក្នុងវត្តខ្មែរកម្ពុជាក្រោមឈ្មោះសាមគ្គីរង្សីស្ថិតនៅខណ្ឌមានជ័យរាជធានីភ្នំពេញវត្តក៏ជាសូមអភ័យទោសបាទវត្តក៏ជាជំរកសម្រាប់សិស្សនិស្សិតជាច្រើនមកពីជនបទចុងកាត់មាត់ញោកដែលមិនមានលទ្ធភាពគ្រប់គ្រាន់ក្នុងការរកលុយដើម្បីជួលផ្ទះបានចូលទៅសុំស្នាក់អាស្រ័យដើម្បីបន្តការសិក្សារបស់ពួកគេតាំងពីដើមរហូតមកវត្តអារាមមានតួនាទីយ៉ាងសំខាន់ក្នុងការបណ្ដុះបណ្ដាលយុវជនខ្មែរឲ្យក្លាយជាធនធានមនុស្សដ៏សំខាន់សម្រាប់សង្គមអ្នកប្រាជ្ញអក្សរសាស្ត្រកវីនិពន្ធនៅសម័យមុនភាគច្រើនសុទ្ធតែធ្លាប់មានបួសរៀននិងស្នាក់នៅក្នុងវត្តអារាមប្រហាក់ប្រហែលគ្នានេះដែរពេលបច្ចុប្បន្នវត្តអារាមនៅតែមានតួនាទីយ៉ាងសំខាន់សម្រាប់យុវជនក្រីក្ររាប់រយនាក់ដែលមកពីតំបន់ដាច់ស្រយាលស្នាក់នៅរៀនសូត្របន្តនាទីក្រុងភ្នំពេញសិស្សនិងនិស្សិតជាច្រើនដែលទៅ